អូជម្រាបសួរបងប្អូនថ្ងៃនេះស្នូវដំបងស្លាក់ព្រិលដំបងបោះឡានសិនមុននឹងទៅដើរលេងមុនទៅធ្វើការបាទជួបគ្នាពេលក្រោយទៀតបាទអស់ភ្លើងបាត់ហើយឡានបច្ចេកអត់ឆេះទេបងប្អូនខានបច្ចេកយូរហើយឥឡូវអស់ថ្មអគុយតាតតថ្មអគុយបាយកំឲ្យតិចបងប្អូនតិចណាThank you.
Nó ăn. Bọn con mày khơi nhất là L. Nhưng chạp răng răng phê.